ជំរាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំបាទរតនាគុណខ្មែរថ្ងៃនេះគឺខ្ញុំមានរឿងចង់និយាយអំពីកីឡាករបង្គោលខៀវយុយៈផ្លែគឺខ្ញុំភ្ញាក់ផ្អើលខ្លាំងមែនទែនពេលខ្ញុំទៅថតផ្ទាល់នេះគឺបាទពិធីករជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជាស្គាល់ហើយគឺ DJ លុចគឺពិធីករ DJ លុចគឺគាត់និយាយចំចំទៅកីឡាករយុយៈផ្លែតែម្ដងប្រិយមិត្តគឺគាត់និយាយថាកីឡាករយុយៈផ្លែនេះគឺបានតែវាយជាមួយខ្មែរទេបាទគឺអត់មានបាទលក្ខណៈថា promoter ណាគឺឲ្យកីឡាករយុយៈផ្លែនេះគឺមានឱកាសប្រកួតមិត្តភាពអន្តរជាតិម្ដងណាឡើយហើយគ្រាន់តែនិយាយនេះគឺធ្វើឲ្យមហាជនដែលអង្គុយនៅទីនោះគឺគាត់ឆ្ងល់ខ្លាំងមែនទែនប្រិយមិត្តបាទហើយគឺខ្ញុំសរសើរកីឡាករបង្គោលខៀវយុយៈផ្លែនេះគឺគាត់វាយមួយមួយមកប្រកួតមកប្រកួតនេះគឺអស់ពីសមត្ថភាពតែម្ដងមិនថាគឺគាត់វាយអំបោះឆៅបាទវាយវាយកងធម្មតាគឺគាត់ធ្វើឲ្យប្រិយមិត្តពុកម៉ែបងប្អូនមិនថាបាទភ្ញៀវជាតិឬភ្ញៀវអន្តរជាតិទេគឺទះដៃសរសើរគាត់គ្រប់គ្នាតែម្ដងហើយតែគាត់វាយឲ្យគឺគាត់ដាក់ចិត្តដាក់កាយវាយតែម្ដងបាទមិនមែនឡើងមកលុំលុំយកទៅលុយណាប្រិយមិត្តបាទកុំឲ្យខាតពេលយូរសូមពុកម៉ែបងប្អូនចូលទស្សនាវីដេអូពេញទាំងអស់គ្នាបាទគឺអញ្ចឹងមានតែខ្ញុំសំណុំពរទេទៅដល់អ្នកដែលចាប់គូបាទគឺផ្ដល់ឱកាសឲ្យគាត់ប្រកួតមិត្តភាពម្ដងផងប្រិយមិត្តបាទ ទី1បាទបង្គោលក្រហមបទពិសោធន៍52ប្រកួតបង្គោលខៀវ88ប្រកួតបាទនៅក្នុងសង្វៀននៃការប្រកួតរបស់គេទៅមើលមើលបទពិសោធន៍88ខៀវ52ក្រហមតស៊ូគ្រាទីសិនចាប់ផ្ដើមអេយ៉ាក់តែព្យាយាមយកដៃបេះទីសិនពីលូកមកវិញរបស់ក្លាសិកឆ្វេងក្លាសិកលូកឆ្វេងយ៉ាក់ផ្លែតក្រៅមួយទៅធៀបជំហានទីសិនរបស់ជាក់ផ្លែយ៉ាក់ផ្លែមក បាទបាំងអាយ៉ាកណាធំមើលទៅបាំងបាំងខ្លួនមើលមិនទៅទាន់មិនទៅដល់ដល់ស៊ូទៀតលូកមិនដៃសិនបាទសិកគាត់ជើងឆ្វេងរបស់យ៉ាក់ផ្លែយ៉ាក់ផ្លែមើលលើចលក្រោមឆ្វេងស្ដាំឬវិញបត់ឆ្វេងសញ្ញោស្ដាំឬវិញលូកសិនរបស់ក្លាសិកមួយជើងឆ្វេងរបស់ក្លាសិកក្លាសិកលូកដៃឆ្វេងដៃខាងលើរីយ៉ាក់ផ្លែមានការយ៉ាងម៉េចអត់ទេមួយជើងស្ដាំរបស់យ៉ាក់ផ្លែ ដៃទៀតមួយជើងឆ្វេងរបស់យ៉ាងឡែបាទចំកន្លែងណាយ៉ាងណាអត់អីទេបងអត់មានមកធ្វើពុកធ្វើអីណាសុំសរេសរំទេវាដាក់ដៃឲ្យថែមលុកដៃឆ្វេងគាត់មកដៃក្លាសិនបាទចូលឲ្យស្រួលមកចូលឲ្យស្រួលយ៉ាងឡែយ៉ាងជាប់យ៉ាងក្លាសិនបាទលេងចូលសិនមួយដៃឆ្វេងណាល្បីប៉ះល្បីធាក់ទៀតចុកជើងរបស់យ៉ាងឡែស្រាប់ មួយជើងស្ដាំរបស់ក្លាសិកមួយជើងក្លាសិកបាទពីរនេះបាទលោករដ្ឋាភិបាលថាប្រហែលមិនដល់ទឹកប្រហែលមិនដល់ទឹកបើសិនជាវាយតែបើមិនវាយទៅនេះដល់ទឹកតែមិនវាយទៅនេះដល់ទឹកហើយតែមួយដៃស្ដាំគាត់ជំនាញយោយមួយទៅបោខ្លាំងណាស់ព្រះបាទវត្តលើផុតវត្តក្រោមទៅផុតនៅគ្រាមួយដៃវត្តស្ដាំញ៉ែបាទបាច់តែដែរយ៉ាងឡែ លោកដៃឆ្វេងរបស់ក្លាសិកទាត់ជើងស្ដាំក្លាសិកគាត់ដៃឆ្វេងមួយជើងឆ្វេងរបស់យ៉ាងឡែសមកវិញបាទទៅមកតាមចង្វាក់មួយមួយវត្តដៃមួយគ្នាឆ្វេងរៀបខ្លួនមួយជើងចលោអាយ៉ាយ៉ាមួយចលោហ៎ចលោហ៎ចលោហ៎មួយជើងឆ្វេងបាទគាត់ដៃនឹងចលោប្របាទខ្លួនអ្នកចលោមួយជើងឆ្វេងយ៉ាងឡែមួយជើងក្លាសិកមួយជើងយ៉ាងឡែអេក្លាសិកខ្លួននេះចលោបៃដៃបងចលោហ៎អាចលោអរចលោនឹងយូរ ចលោទៀតមើលបាទមួយដៃបាទគាត់ជើងគាត់ជើងស្ដាំរបស់ក្លាសេគាត់ដាក់ដៃគាត់ក៏ដាក់ដៃដូចគ្នាបាទខុសទៅខុសមកទៅជើងឆ្វេងក្រោមក្លាសេបាទលូកដៃឆ្វេងគាត់ស្ដាំទៅសងវិញរបស់យ៉ាងឡែ ជែកបន្តិចស្ដាប់គាត់ដៃក្នុងដៃអីសូថែមជើងតិចទទួលរៀបៀរបស់យុគផ្លែរួចក្លាសិនបាទចំពោះលេនបន្តិចទឹកជើងបាទជាមួយចូលប្រចាំជុំយ៉ាផ្លែមួយណែមួយទឹកក្រយ៉ាផ្លែគ្រប់ច្បាប់ចាប់ចាប់ចាប់ជុំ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 ថៃប្រជិរបស់យ៉ាផ្លែចាប់ជើងដល់តបដៃក្រឲ្យក្លាសិនបាទលោកទូបន្តិច ក្រោយពីយើងមកវិញណាសិនថាវាយយ៉ាផ្លែផ្កាជើងទឹកជើងគ្រប់ជាប់ពីក្លាសិនទឹកកាត់សទៅវិញគាត់ឆ្វេងគ្រប់ជាប់លុកម្ដាយឆ្វេងទឹកឆ្វេងលុកម្ដាយឆ្វេងថែមស្ដាំទៅទៀតហើយយ៉ាផ្លែប៉ុន្តែមិនសម្រាប់ទេតែមិនសម្រាប់ទេនេះគេថាដោះស្រាយដោយបច្ចេកទេសវិញវិញថ្មីរៀងខ្លួនចុះទៅកាន់ទៅថែមទៀតហើយទឹកជាផ្លែក្លាសិនតបវិញជុំយ៉ាផ្លែក៏ជុំយ៉ាផ្លែមកសិនគ្រប់ចូលជាផ្លែតិចកាត់ឆ្វេងទៅអូយបាទលោកໄວកាត់លោកໄວកាត់មករស្ដាប់ទៅទៅយ៉ាផ្លែគុំនេះទីលាក់យ៉ាផ្លែយ៉ាផ្លែ ចប់ទឹកទី2 សម្រាប់បងប្អូនអ្នកគ្រប់គ្រងគុណខ្មែរទាំងនៅទីនេះនិងនៅគ្រប់គេហដ្ឋានបាទទឹកដាច់គាត់សម្រាប់ការប្រកួតក្លាសិកប្រកួតក្រហមយុគយ៉ាផ្លាខៀវបាទបទពិសោធន៍ច្រើនជាងគ្នាក៏ប៉ុន្តែប៉ុន្តែការវាយមិនលើគ្នាបានការវាយមិនលើគ្នាបានទេអញ្ញាកណ្ដាលដៃឲ្យវាយតមួយដៃស្ដាប់របស់យ៉ាផ្លែអត់សចេញទៅខាងលើយ៉ាងម៉េចមួយជើងឆ្វេងខាងក្រោមរបស់យ៉ាផ្លែមួយជើងទៀតរបស់យ៉ាផ្លែបាទទៅបងប្អូនតាមកណ្ដាលសិន បងប្អូននិយាយមិនចេញមើលមិនឃើញនិយាយមិនចេញអសិនអាសិនគាត់ឆ្វេងមួយដៃរបស់យ៉ាងដែរយ៉ាងដែរមួយជើងស្ដាំរបស់ក្លាសេមួយដៃស្ដាំគាត់ពីលើរបស់ក្លាសេសពគ្រាទីយ៉ាងណាមួយជើងស្ដាំរបស់ក្លាសេជើងស្ដាំរបស់យ៉ាងក្លាសវិញ បាទជីជីមើលលើក្រោមយ៉ាងក្រោមដាក់បាយឲ្យថែអត់ចាំយូរបាទដឹកទីបាយហើយយ៉ាងដែរដឹកទីបាយហើយក្លាសិនបាទដឹកជុំក្រៅហើយនៅអេរយបាទគុំនៅអេរយបាទត្រូវបដូរត្រូវផ្ដាច់អីយ៉ាងម៉េចសូមជើញដាក់ឯងមកស្រឡាញ់ពីព្រោះថានាទីថយក្រោយអស់បាទមួយនាទីឡាយទៅហើយលោសិនក៏ក្លាសិនមួយជើងឆ្វេងមកក្រោមក្លាសិនមួយជើងឆ្វេងរបស់យ៉ាងដែរយ៉ាងដែរដាក់ជុំមួយដៃស្ដាំលើតាមជុំគាត់ដល់បាទគាត់ដៃស្ដាំរបស់យ៉ាងដែរនេះពីក្រោមមួយឆ្វេងនេះដៃហាគ្រប់ពេកថៃគ្រប់នេះបាទយ៉ាងដែរដាក់ដៃគ្រប់នេះអីមកគ្រប់ទៅកើតថារត់មិនរត់ដល់រឿងរបស់គេសំខាន់កុំឲ្យតែយ៉ាងក្រៅវាបាច់ចាំហើយទេបងមួយជើងដាក់យ៉ាងដែរបាច់ចាំបោះដៃហើយទេបាទបាច់ចាំបោះដៃហើយទេសំខាន់ដៃដេញបាយបង បាទខ្លាំងបាយអាញាកណ្ដាលមិនហាមខ្ញុំនឹងធ្វើអីក៏បានដែរមួយជើងឆ្វេងក្លាសិនដៃរបស់យ៉ាងដែរដៃបាយដល់មួយជើងអត់ទេឡូយ៉ាងដែរតាមបាយក្លាសិនដកថយមួយជើងឆ្វេងពីរជើងឆ្វេងដល់ទៀតបាទសូមការវាយលើមួយដៃមួយជើងឆ្វេងបាទទឹកមួយនៅរៀងស្រាលរៀងខ្លួនអត់សូវខ្លាំងមួយជើងឆ្វេងក្រហមក្លាសិនបាទក្លាសិនគេឆ្លងខាត់ទៅដល់លោកអាចារ្យអត់គេវាយដូរដល់3ដល់4ទេវាយមួយដល់តែរៀនវាយពីរបីជាប់គ្នាស្អែកយ៉ាប់ទៅយ៉ាប់ឡាពេលហ្នឹងយ៉ាប់ឡាតែវាយជាប់ញ៉ៃវាយសាក់ជាប់លឿនលឿនថាមានឱកាសច្រើនជាងណែអត់ក្នុងអត់ចែកលុយគ្នាបាទចាប់ជង្គង់យ៉ាប់ឡាចាប់មកហើយឡើងចូលមួយជើងស្ដាំយ៉ាប់ឡា ចប់ទឹកទី3 បាទអ្វីដែលខ្ញុំបានស្មានដល់ចប់ទឹកអត់ទេបាទចប់ទឹកត្រឹមត្រូវនៅ របបធានាតែអត់ទេអញ្ចឹងណាធានាតែអ្នកនិយាយពីរអ្នកខុសគ្នាទាំងពីរ